ចាសសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គមយូធូបទាំងអស់គ្នាជាទីមេត្រីចានឹងខ្ញុំសូមជូនព័ត៌មានមួយចាគឺព័ត៌មាននេះកំពុងតែចាប់អារម្មណ៍ខ្លាំងពីសំណាក់បងប្អូនទស្សនិកជនទាំងអស់គ្នាចាដែលតេតងតំណឹងក្តៅក្តៅជាដេវីតប្រកាសដោយចេញពីហងមាសធ្វើជាតារាចម្រៀងអេក្រិចចាឥឡូវយើងមើលទាំងអស់គ្នា ថ្ងៃនេះតារាចម្រៀងជាដេវីតបានប្រកាសជាផ្លូវការនៅលើផ្លូវក្របខ្លួនថាលោកនឹងធ្វើជាតារាចម្រៀងអេក្រិចចាប់ពីថ្ងៃនេះតទៅដែលនៃនេះលោកបានដើរចេញពីផលិតកម្មធំជាងគេនៅក្នុងស្រុកខ្មែរគឺហងមាសដែលលោកធ្លាប់រួមត្រនំកន្លងមកគួររំលឹកដែរថាលោកងួនច័ន្ទដេវីតបានប្រារព្ធរយៈពេល3ឆ្នាំសម្រាប់បម្រើការងារជាអ្នកចម្រៀងនិពន្ធទំនុកច្រៀងក្នុងផលិតកម្មហងមាស ពលគឺចាប់ពីឆ្នាំ2015មកម្លេះហើយបទដែលលោកបានទទួលល្បីឈ្មោះជាងគេនោះគឺបទរំញីកែងជើងតារាចម្រៀងរូបនេះបានសរសេរថាខ្ញុំបានចាក់ចេញដោយចំហូរជាអ្នកចម្រៀងអេក្រិចដើម្បីផ្លាស់ប្ដូរបទពិសោធន៍ការងារឈ្មោះទៅកាន់បទពិសោធន៍ថ្មីដើម្បីចែករំលែកទៅកាន់អ្នកគ្រប់គ្រងជាទីស្រឡាញ់ទាំងអស់គ្នាចំពោះគូស្នេហ៍របស់លោកគឺកញ្ញាទេពប្រឹកវិញបានសារការប្រកាសរបស់គូស្នេហ៍អមដោយពាក្យពេចន៍ថា ពួកយើងក៏នឹងមានវីដេអូផ្លែផ្លែឆាប់ឆាប់នេះសារនេះធ្វើឲ្យអ្នកគ្រប់គ្រងសង្ស័យថាម្ចាស់បទម៉ាយសង្សារទំនងអាចដល់ចេញពីហងមាសដោយម្ចាស់ចិត្តរបស់ខ្លួនដែរបន្ទាប់ពីបទចម្រៀង Trap Queen ត្រូវបានគេប្រទះឃើញបង្ហោះចូលនៅក្នុង Channel YouTube របស់ J David លើពីនេះកន្លងមកតារារូបនេះធ្លាប់បង្ហោះសារម្ដងរួចមកហើយថាមិនអាចទ្រាំបានទៀតទេ ព្រោះមួយឆ្នាំចេញបទចម្រៀងឲ្យនាងបានតែមួយបទទោះជាយ៉ាងណាគេនៅមិនទាន់ច្បាស់ថាកញ្ញាទេពប្រឹកក្រុងនឹងដើរចេញពីហងមាសឬយ៉ាងណានោះទេចានេះគឺជាព័ត៌មានមួយដែលបងប្អូនជាច្រើនកំពុងតែចាប់អារម្មណ៍ខ្លាំងគឺលោកងួនច័ន្ទដេវីតដែលលោកគឺជាតារាចម្រៀងល្បីឈ្មោះមួយរូបដែរនៅក្នុងផលិតកម្មរស្មីហងមាស ចាពេលនេះលោកបានចេញពីផលិតកម្មនេះហើយចាគាត់បានសរសេរថាគាត់នឹងធ្វើជាតារាចម្រៀងអេក្រិចចាហើយក៏មានការលើកឡើងថាកញ្ញាទេពប្រឹកក៏នឹងអាចចេញពីហងមាសដូចជាលោកដេវីតដែរចាហើយព័ត៌មាននេះក៏មិនទាន់មានការលើកឡើងណាមួយឲ្យច្បាស់លាស់នោះទេចា ចាហើយព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរង្កត់ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមគោរពលា